បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសេនីតបាទមកដល់ផ្ទះថ្ងៃនេះបាទទីទៅមាននិស័យគាត់នៅខភ្លៀមសេនីតគាត់ឈានមកបានបាទព្រោះថ្ងៃនេះមានសប្បុរសជនគាត់ផ្ញើថវិកាតាមខ្ញុំដែរដើម្បីជូនសេនីតអូនអូនឯងដូចទៅមកពីកប៉ែតអូនចាបងមកពីប៉ែតអញ្ចឹងហ៎មកទឹកត្រូវនេះម្ដងពីរដងបងពីរដងអូនបងលឺសូគេនិយាយអារឿងអ្នកខ្លះមកទឹកលៀងពីរដងអ្នកខ្លះមកទឹកអាចលៀងលើពីហ្នឹងហ៎ចាអាចបងអាហ្នឹងតាមអាការៈជំងឺមែនអូនជំងឺបងអូអញ្ចឹងអណៃឈឺមកដល់ពេលនេះវាចូលប្រហែលឆ្នាំហើយខ្ញុំ2ឆ្នាំប្រហែលខែនេះហើយបង2ឆ្នាំហើយចាអាពេលលៀងឈាមបងលឺសូតគេនិយាយរឿងលៀងឈាមហ្នឹងជំងឺអីខ្លះដែលអាចឈានទៅដល់ការលៀងឈាមនឹងអូនតាតម្រងនោមកលៀនហ្នឹងទេឬក៏មិនខ្មិចពាក់ព័ន្ធមួយកតាដែលធ្វើឲ្យខូចត្រង់នោមហ្នឹងវាមានច្រើនបងទី1ទឹកនោមផ្អែមទឹកនោមប្រៃលើសម្ពាធឈាមហើយវាអាចនឹងតំណពូជដែរប៉ុន្តែភាគរយតិចចឹងបងហើយក៏វាអាចពាក់ព័ន្ធមួយនឹងយើងប្រើប្រាស់ថ្នាំផ្ដេសផ្ដាសតាមសាក់តាមអីពេកអីចឹងទៅចុកយើងដែរបងអូប៉ុន្តែអូនឈឺនេះមិនមែនដោយសារតែអូនញ៉ាំប្រតិផលឬក៏ញ៉ាំគ្រឿងកំប៉ុងអីច្រើនពេកឬក៏អីទេចាមូលហេតុអូនឈឺពីកណ្ដាលឬក៏មិនចង់បញ្ជាក់ដែរទៅកាន់មហាជនដែលគាត់មួយចំនួនតូចគាត់ខមមិនថាខ្ញុំញ៉ាំផ្ដេសផ្ដាសអីចឹងបងចង់និយាយថាខ្ញុំខូចតរងនោមនេះដោយសារខ្ញុំមានប្រព័ន្ធជំងឺខ្ញុំមកលាកតាំងពីទូចនោមឈាមញឹកញាប់ចឹងហ៎បងហើយចាមួយទៀតខ្ញុំលើសសម្ពាធឈាមតែលើសហ្នឹងតំតាដឹងហ្នឹងនេះហើយតែលឿនឈាមអាចហ្នឹងទេអូអញ្ចឹងហ្នឹងអូនអ្ហ៎អញ្ចឹងគាត់ពីកំណើតមកហ្មងចាបងខ្ញុំវាខ្សោយតាំងពីកំណើតចាអូហ្នឹងហើយហើយអូនមួយទៀតចេះលីសូថាម៉ាក់អូនគាត់លក់ផ្ទះផ្ទះហ្នឹងនៅភ្នំពេញឬនៅស្រុកផ្ទះនៅស្រុកបងផ្ទះនៅស្រុកលក់ផ្ទះលក់ផ្ទះប្រហែលឆ្នាំហើយលក់ផ្ទះតាំងឈឺដូចជាបានមួយឆ្នាំដល់អស់លទ្ធភាពមើលទៅក៏សម្រាប់ចិត្តលក់ផ្ទះចាលក់ផ្ទះហើយមកដល់ពេលនេះអូនឯងបានលួយពីណាខ្លះទៅដើម្បីមើលខ្លួនអូនបច្ចុប្បន្ននេះហ៎បងបាទហ្នឹងហើយមានន័យថានៅពេលដែលម៉ាក់គាត់លក់ផ្ទះហើយក្រោយមកទៀតណាតើបងនេះឥឡូវនេះបានថាវិការពីណាមកមើលខ្លួនឯងអឺម្ដាយខំធ្វើការខ្លះឲ្យបងប្អូនគាត់ជួយខ្លះចឹងហ៎បងបាទនោះអ្នកមីងជួយមកដល់បងប្អូននោះមានសួរអ្នកមីងតាមពិតមានសួរគាត់មុនថតនឹងម្ដងហើយគាត់ថាអ្នកមីងគាត់អង្គុយនៅខាងនោះហើយចេះមានគេតេមករហូតបាទអត់ទេស្រឡាញ់ទឹកចិត្តខ្មែរយើងមួយគ្រាន់ថាមានបញ្ហាអីគឺគាត់តែគាត់អនុញ្ញាតឲ្យគាត់នាំនេះជួយប៉ណ្ណាការជួយនេះយើងមិនដឹងថាតើជួយអូនបានដល់កម្រិតណាអញ្ចឹងណាប៉ណ្ណាជំងឺរបស់អូននេះពេទ្យប្រាប់ថាបើសិនជាយើងអត់ទៅព្យាបាលអាកលៀននឹងទេបងវាមិនចង់ប្រើពាក្យថាដូណាអូនព្រោះអីអាពាក្យថាដូអាសរីរាង្គក្នុងខ្លួនអានឹងគេថាដូចវាអត់ត្រូវច្បាប់ទេណាហ្នឹងហើយច្បាប់មិនចង់ប្រើពាក្យហ្នឹងថាយើងនិយាយថាព្យាបាលចុះបើយើងមិនទៅព្យាបាលកលៀននឹងទេគឺយើងត្រូវលៀងមួយជីវិតមិនចឹងអូនណាចាបងមួយជីវិតអាហ្នឹងវាអាចឈានទៅដល់លៀងមួយអាទិត្យពី2ដងឡើងទៅ3ដងឡើងទៅ4ដងអត់វាអាស្រ័យលើខ្លួនយើងដែរបងបើសិនជាយើងអត់បាក់តាមជីវិតយើងទេចាកត់ថយតាមហ្នឹងបើសិនជាយើងតមច្រើនហើយនឹងយើងមានកម្លាំងមាំមួនបានយើងលៀងតែ2ដងអត់អីទេបងប៉ុន្តែពេលទេទៅដំបូងស្គាល់នេះស្គាល់ចាច្បាស់ហ៎ស្គាល់សលេងឲ្យនិយាយទេទៅស្គាល់សលេងចាគាត់ប្រាប់ថាសលេងបងដូចប្រហែលហើយស្គាល់បងអត់ចឹងស្គាល់ឲ្យផ្ទះនៅណាអូនផ្ទះបច្ចុប្បន្ននៅផ្ទះជួលបងម្ដុំណាម្ដុំមុខប៉ែតរស៊ីភូមិចម្រើនផលបានហើយអញ្ចឹងពេទ្យគេនិយាយដូចជាបងបើតាមបងស្ដាប់មើលដូចជាប្រហែល10000បើយើងទៅព្យាបាលហ្នឹងមែនទេអូនច្រើនបងច្រើនខ្ទង់ជា5ទៅ60000បងបើតាមបច្ចុប្បន្ននេះក៏បានបងប្អូនជួយបងច្រើនបងប្អូនគាត់ជួយបងបាទទោះបីយ៉ាងណាគាត់ជួយយើងទទួលមកសិនមកអញ្ចឹងអូនណាហើយនិស្សិតពេទ្យទៀតបងប្អូនហើយមកឈឺខ្លួនឯងអញ្ចឹងដល់ពេលអញ្ចឹងមិនដឹងមិនខែអូនពេទ្យខាងផ្នែកអីគេខ្ញុំខាងផ្នែក X-ray អឺមួយទៀតអូនបងចង់សួររឿងគេថាអីគូតដឹងអូនថាពេលដែលអូនមានជំងឺអញ្ចឹងទៅឈឺអញ្ចឹងគាត់ទៅចោលអូនទៅអីមិនដូចជាអត់ប៉ិតទេអូនចាបងរឿងហ្នឹងអត់ប៉ិតទេគូដឹងខ្ញុំនៅមើលថែខ្ញុំទេបងតាំងម៉ាក់ប៉ាក្មេងអីក៏ល្អទាំងអស់បង
ខ្ញុំអត់មានអីញ៉ាំអញ្ចឹងគាត់ផ្ញើពីស្រុកមករហូតលុយកាក់អត់ថ្ងៃទៅពេទ្យអីអញ្ចឹងគាត់ឲ្យលុយខ្ញុំចាក់ថ្នាំចាក់អីរហូតហ្នឹងបងប៉ុន្តែពេលដែលនៅរងថ្ងៃគាត់នៅក្បែរណាឯទេឬគាត់នៅស្រុកគាត់នៅស្រុកបងអូននៅនេះចាមូលហេតុអីបានអូននៅនេះនៅរៀនឬក៏មិនអឺខ្ញុំនៅម្ពិញនេះខ្ញុំនៅតាំងខ្ញុំមករៀនបញ្ញាអូអញ្ចឹងជាប់នៅនឹងរហូតទៅអូនអញ្ចឹងមានន័យថាគាត់ត្រូវឡើងមកលេងបងគាត់ឡើងមកលេងអញ្ចឹងតើយូយូគាត់ជាប់អឺមកបោគាត់ដែរបងយូយូមិនគាត់មកលេងម្ដងយូយូបានជួបគ្នាម្ដងហើយអូនឃើញថាមិញគាត់ប្រាប់ហើយថាអ្នកជំងឺដែលគាត់អាចនឹងត្រូវលាងឈាមនោះមានអីទឹកនោមផ្អែមចាទឹកនោមផ្អែមទឹកនោមប្រៃសំពេតឈាមលើសពេតឈាមអើនឹងតនអពុយដងបតាវិតិទួយអ្នកខ្លះអត់យល់ថាលៀងឈាមនឹងលៀងមិនខ្មិចទេអាហ្នឹងដូចជានិយាយអូនឯងគេយកឈាមយើងទៅចូលឡាកន្លែងដាក់ម៉ាស៊ីនម៉ាស៊ីនបងលៀងវាស្អាតហើយបូមចូលវិញបូមចេញនេះបូមចូលចាមែនយើងយកឈាមគេមកដាក់ទេហ្នឹងហើយចង់ជាដែរបងប្អូនថាក៏អត់ដឹងហ៎បងបាទចាយើងលៀងម៉ាស៊ីនទេបាទហើយអត់ទេខ្ញុំធ្លាប់ស្គាល់អ្នកដែលគាត់អាសាលៀងឈាមជុំគឺតសៃគាត់ធំធំមកបងតសាអាប្រដាប់អាប្រដាប់នេះនឹងវាម៉ាស៊ីននឹងវារត់ទៅអាយូគេនឹងហ៎លៀងម្ដងម្ដងចុកដៃហ្មងគេចុងយប់ឡានទៅគេអត់បានគាត់ពេលលៀងមកប្រហាក់គេងដែរមួយថ្ងៃទៅបងធ្វើទុកយើងរៀងមួយថ្ងៃស្អែកទៅរៀងធូរឲ្យបងយើងខំញ៉ាំខំគេងទៅចាហើយអូនមួយទៀតអានេះមួយទៀតពាក្យគេថាតែយើងលៀងអញ្ចឹងយើងត្រូវលៀងរហូតចាំបាច់ឈប់បានលៀងមួយជីវិតដល់ថ្ងៃស្លាប់អឺបើសិនជាយើងមិនលៀងតិចគឺធ្វើទុកខ្លាំងហ្មងតើគេអូនចាអត់លៀងអត់បានចុះបើឧទាហរណ៍ថាយើងអត់បានលៀងតើអាការៈហ្នឹងវាបញ្ចេញមកមិនខ្លះទៅបងអូធ្វើទុកយើងមិនខ្លាំងគេក៏អត់បានគាត់ក៏អត់បានទីពីរហត់ហត់ខ្លាំងហើយយោក្អួតហើមហ្មងអូចឹងសម្រាប់អត់លៀងតែមួយអាទិត្យអត់លៀងតែមួយអាទិត្យទៅហើយអត់នៅអឺបាទទៅហើយអូនឆ្នាំនេះអាយុប៉ុន្មានហើយអូនខ្ញុំចុះ26ហ៎បង26ឆ្នាំហើយអញ្ចឹងទុំតាម20ជាងទេហើយត្រូវមានមកជំងឺមកអញ្ចឹងធ្លាប់តែលឺថាតើចាស់ខ្សែជាង5ជាង6អីហ្នឹងបានចាប់ដើមមានជំងឺបាក់អញ្ចឹងហ្នឹងអញ្ចឹងបាទឥឡូវយើងមើលឃើញទេសំខាន់គឺការថែរក្សាសុខភាពប៉ុន្តែបើករណីប្អូននេះជាករណីមួយដែលគាត់ពីកំណើតមកទេគឺគាត់មានបញ្ហាជាមួយជួងកាពីទូចទៅពុកម្ដាយគាត់ណាជាបាគាត់អត់បានយកគាត់ទៅមើលអីឲ្យដឹងថាមានជំងឺពីចុះធម្មតាយើងនៅស្រុកមែនទេអូនណាចាបងបានចាប់អារម្មណ៍ដែរខ្ញុំម្ដាយធ្វើការឆ្ងាយបាត់អត់មានឪពុកទេអញ្ចឹងខ្ញុំវាអត់មានអ្នកមើលថែដិតដល់បាទជួនកាលហ្នឹងវានៅក្នុងខ្លួនយើងយូរហើយដល់អត់ដឹងដល់ពេលវាធ្ងន់ហើយបានយើងដឹងវាហូរពេលហើយអញ្ចឹងតែពេលខ្លះយើងអត់បានចាប់អារម្មណ៍ទេយើងនឹកឃើញថាធម្មតាតែក្មេងមកយើងងាយមានជំងឺអីចឹងណាជាពិសេសស្រីស្រីគាត់អៀនខ្មាស់ច្រើនអាចតោងនឹងអារឿងអញ្ចឹងអញ្ចឹងគាត់អត់ហ៊ានចេះលាក់បាំងមែនអូនចាបងដល់ពេលធ្ងន់អញ្ចឹងបណ្ដោយអូនឯងមានអញ្ចឹងអត់ហ៊ានទេហ៊ានដែរបងនឹងអត់ហ៊ាននិយាយមែនទេអូនចាចាអញ្ចឹងផ្ដាំទៅអ្នកដតីឯណាបាទជាពិសេសស្រីស្រីកុំអៀនកុំខ្មាស់តាក់តងទៅនឹងអារឿងបញ្ហាសុខភាពជាពិសេសអារឿងកន្លែងសំខាន់យើងហ្នឹងណាចាហ៊ាននិយាយហ៊ានប្រាប់ពេទ្យហ៊ានប្រាប់ពុកម្ដាយមកប្រចាំដល់ធ្ងន់ដោយអូនអញ្ចឹងប្រហែលប៉ុន្តែសង្ឃឹមថាប្អូននឹងមានសប្បុរសជនជាច្រើនជួយគាត់ទៅអ្នកទីតិចឬក៏មានសប្បុរសជនណាដែលគាត់មានទឹកចិត្តធំទូលាយអញ្ចឹងគាត់ជួយអូនទៅព្យាបាលកលៀនហ្នឹងទៅគឺថាប្អូននឹងអាចមានអនាគតល្អបាទបើបានបដូរទៅដូចកើតម្ដងទៀតអញ្ចឹងបងមែនតើអូនពួកឯងអ្នកខ្លះពេលដែលគេទៅព្យាបាលហ្នឹងហើយអញ្ចឹងណាហើយបងវានៅតែមិនហ៊ាននិយាយពាក្យអាដូដូហ្នឹងណាទៅព្យាបាលហ្នឹងហើយខ្ញុំឃើញគេស្រស់បោះតើធម្មតាបងដូចយើងទូទៅដូចយើងទូទៅមកវិញហើយយើងខំប្រឹងញ៉ាំអីល្អល្អទៅមែនទេអូនចាចាបាទបាទហ្នឹងហើយតែទៀមបដូហើយទៀមទីយើងតមច្រើនជាងយើងពងលៀងអញ្ចឹងតែតមដូចគ្នាប៉ុន្តែគាត់ថាយើងស្រស់បោះជាងមុនចាបងចាបាទឥឡូវតាមរយៈបងនេះអញ្ចឹងអូនមានអីចង់ផ្ដាំផ្ញើទៅកាន់បងប្អូនសិស្សប្រុសជួនបងប្អូនខ្មែរយើងទាំងក្នុងក្រៅប្រទេសបងឃើញគេអាណិតខ្លួនឯងច្រើនអញ្ចឹងខ្លួនឯងមានអីចង់និយាយទៅកាន់ពួកគាត់មានបងបាទខ្ញុំជួយបាទខ្ញុំពិតជារំភើបហើយនឹងមានសេចក្តីត្រេកអរមែនទែនបងប្អូនយើងគាត់ជួយខ្ញុំទាំងពាក្យលើកទឹកចិត្តទាំងឆាតហើយក៏អធិស្ឋានទៅកាន់បងប្អូនដែរមានបងប្អូនឆាតមកច្រើនខ្ញុំអត់អាចតអស់ឲ្យបងហើយថ្ងៃហ្នឹងខ្ញុំលៀងឈាមទៀតអញ្ចឹងខ្ញុំសូមអធិស្ឋានហើយអរគុណមែនខ្មែរជួយខ្មែរបងគាត់ជួយខ្ញុំឆាតមកច្រើន
គាត់លើកទឹកចិត្តយើងឲ្យយើងរឹងមាំចឹងបាទចុះបើគេចង់តាក់ទងទៅអូនតាក់ទងតាមណាដែរអូនលេខណាឬក៏មិនចាបងបើបងប្អូនចង់តាក់ទងមកខ្ញុំតាក់ទងមកតាមលេខ0965064254ចានឹងគឺជាលេខតតរបស់ចាលេខតតរបស់ខ្ញុំបាទអរគុណច្រើនហើយតាមរយៈបងហ្នឹងក៏មានជាថវិការបស់បាទអ្នកអង្គការជួនហាវ៉ុនគាត់ជាម្ចាស់យានដ្ឋានលក់រថយន្តទំនើបទំនើបនៅម្ដុំកោះពេជ្រណាអូនអញ្ចឹងអ្នកអង្គការជួនហាវ៉ុនហ្នឹងគាត់ផ្ដាំផ្ញើតាមបងហ្នឹងឲ្យយកថវិកាអូនហ្នឹងចំនួន1លានរៀលចាចាហើយនឹងអាដាមបងហ៊ុនកំជាតបាទគាត់ជាក្មួយសម្ដេចពុកណាអញ្ចឹងក៏គាត់ផ្ញើថវិកាតាមបងហ្នឹងថា100,000រៀលជូនអូនដែរណាអូនណាបាទនេះសូមអូនទទួលអញ្ចឹងចាអញ្ចឹងនេះពីថវិកាពីខាងក្រុមហ៊ុនមកបែបបងឈុតជាបាក់ខេមបែចាស្គាល់បងមានចាជូនឲ្យដែរស្គាល់ក៏ច្បាស់អរគុណមីងបាទហ្នឹងហើយអើយមីងហើយមីងបាទអញ្ចឹងមកថាឪពុកម្ដាយបងប្អូនសុខចិត្តអស់ពីខ្លួនដល់3កូនបាទហើយសង្ឃឹមថាយើងកូនកូនហ្នឹងយើងនៅមានកម្លាំងកំហែងយើងអត់មានអីតតតន់សងគុណគាត់យើងធ្វើឲ្យគាត់សុខចិត្តទៅណាបងប្អូនណាបាទអញ្ចឹងថាពុកម្ដាយនៅក្បែរយើងរហូតដល់ទៅណាចោលយើងទេអញ្ចឹងអរគុណណាស់អូនណាបាទសង្ឃឹមថានឹងមានបងប្អូនយើងច្រើនទៀតជួយអូនណាអូនឆាប់មានលទ្ធភាពឲ្យបានជាវិញណាអូនណាចាចាអរគុណច្រើនអូនបាទអរគុណបងប្អូនបាទជម្រាបលាបងប្អូន